ក្រុមហ៊ុន Tesla ចាយចាយរថយន្តអាកាសនីជាង1លានគ្រឿងកាលពីឆ្នាំមុនក្រុមហ៊ុនផលិតរថយន្តអាកាសនីរបស់สหរដ្ឋអាមេរិក Tesla បានចាយចាយរថយន្តចរន្តជាង1លានគ្រឿងក្នុងកំដ្រាកាលពីឆ្នាំមុននេះបើយោងតាមទួលេខដែលបានចេញផ្សាយកាលពីថ្ងៃសៅរ៍ទី2ខែ মে សាក្រុមហ៊ុនបានចាយចាយរថយន្តចំនួន1,060លានគ្រឿង ចាប់ពីខែមេសាឆ្នាំ2021ដល់ខែមីនាឆ្នាំ2022រួមទាំងរថយន្តជាង31លានគ្រឿងនៅក្នុងត្រីមាសទី1នៃឆ្នាំនេះដែលកក្កោះជាង67%ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនទោះជាយ៉ាងណាក៏ដោយតួលេខនេះបានឆ្លាក់ចុះទឹកជាងការរំពឹងតុករបស់អ្នកវិភាកដែលបានប៉ានប្រមាណថានឹងមានរថយន្តចំនួន31.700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 0 ទួលលេខលក់ដែលបានបោះពំដោយក្រុមហ៊ុនផលិតផ្សេងទៀតទោះជាយ៉ាងណាក៏ដោយកំណើនបានធ្លាក់ចុះយ៉ាងខ្លាំងក្នុងរយៈពេលប្រមាណខែថ្មីៗនេះក្រុមហ៊ុនដែលមានមូលដ្ឋាននៅទីក្រុងអូស្ទីនរដ្ឋសាលតិចជាមួយនឹងការដឹកជញ្ជូនបានការឡើងតិចតួចត្រឹម0.4%ចាប់តាំងពីត្រីមាសទី4នៃឆ្នាំមុនចំនួនយានជំនិះដែលផលិតក៏ធ្លាក់ចុះបន្តិចធៀបនឹងត្រីមាសមុន នយោបាយប្រតិបត្តិក្រុមហ៊ុន Tesla លោក Elon Musk បានបញ្ជាក់នៅលើបណ្ដាញសង្គម Twitter ដោយសម្ដៅលើការរឹតបន្តឹងសុខភាពដ៏តឹងរ៉ឹងរបស់ប្រទេសចិនថា នេះគឺជាត្រីមាសដ៏លំបាកមួយដោយសារតែការរំខានខ្សែសង្វាក់ផ្គត់ផ្គង់និងគោលនយោបាយគ្មានកូវីដ19របស់ប្រទេសចិនប៉ុន្តែដោយសារការងារឆ្នាំរបស់ក្រុមហ៊ុន Tesla និងអ្នកផ្គត់ផ្គង់សំខាន់ៗបានជួយដល់ក្រុមហ៊ុនទោះជាយ៉ាងណាក៏ដោយក្រុមហ៊ុន Tesla នៅតែល្អប្រសើរជាងដៃគូប្រកួតប្រជែងរបស់ពួកគេដែលឧស្សាហកម្មរថយន្តទាំងមូលរងផលប៉ះពាល់ដោយខ្សែសង្វាក់ផ្គត់ផ្គង់ការលក់របស់ក្រុមហ៊ុន Toyota នៅអាមេរិកខាងជើងធ្លាក់ចុះមក 23.5%នៅក្នុងបរិមាណនៅក្នុងត្រីមាសទី1ឆ្នាំ2022ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុននឹង26.3%នៅក្នុងនំឡៃគណៈក្រុមហ៊ុន General Motors ទទួលប្រកចំណេញចំនួន1.7លានដុល្លារអាមេរិក សម្រាប់ត្រីមាសដែលបញ្ចប់នៅថ្ងៃទី31ខែធ្នូធ្លាក់ចុះ38.7%ធៀបនឹងរយៈពេល3ខែចុងក្រោយនៃឆ្នាំ2020គណៈបានប្រកាសចំនួនបានធ្លាក់ចុះ10.5%មកត្រឹម33.6ពាន់លានដុល្លារអាមេរិក